ទេសនិកជនជាទីមេត្រីនៅថ្ងៃទី10ខែកក្កដាឆ្នាំ2020លោកសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជូនសារអំពីរលកទី2នៃការរីករាលដាលនៃជំងឺកូវីដ-19និងបន្តអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់បន្តយកចិត្តទុកដាក់នៅក្នុងការការពារនៃការចម្លងវីរុសកូវីដ-19 ក្រោយពីបានពិភាក្សានឹងបានពិនិត្យលើការណែនាំរបស់អង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជានាថ្ងៃទី10ខែកក្កដាឆ្នាំ2020លោកសាស្ត្រាចារ្យមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានបញ្ជូនសារអំពីរលកទី2នៃការរីករាលដាលជំងឺកូវីដ-19ហើយបន្តអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់បន្តយកចិត្តទុកដាក់ការពារការចម្លងវីរុសកូវីដ-19ដើម្បីសុខភាពផ្ទាល់ខ្លួនក្រុមគ្រួសាររបស់ខ្លួនមិនមានការចម្លងនៅក្នុងសហគមន៍នេះបើត
ពលរដ្ឋទៅនឹងស្ថានភាពជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជាមានដូចតទៅទី1ស្ថានភាពទូទៅនៃជំងឺកូវីដ-19នៅកម្ពុជាតាមទស្សនៈសុខភាពសាធារណៈរលកទី1សម្ដៅទៅលើខ្សែកោងនៃការរីករាលដាលនៃជំងឺឆ្លងដែលករណីកើនឡើងដោយសារតែមានការចម្លងជំងឺជាទ្រង់ទ្រាយធំក្នុងសហគមន៍ហើយបន្តមកក៏ធ្លាក់ចុះរហូតដល់ជិត នយោបាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដាក់ចេញនូវវិធានការបន្ទាន់ពេលវេលារួមជាមួយនឹងកិច្ចខិតខំប្រឹងប្រែងក្នុងការរៀបចំនិងការឆ្លើយតបរហ័សរបស់យើងទាំងអស់គ្នាព្រមទាំងមានការចូលរួមប្រតិបត្តិនៅវិធានការដែលបានដាក់ចេញប្រទេសកម្ពុជាទទួលបានលទ្ធផលល្អក្នុងការទប់ស្កាត់ការឆ្លងរីករាលដាលហើយយើងមិនមានការចម្លងវីរុសកូវីដ-19ជាទ្រង់ទ្រាយធំក្នុងសហគមន៍នោះទេមកដល់ពេលនេះប្រទេសកម្ពុជាមិនមានការកើនឡើងជាស្វ័
ប្រទេសកម្ពុជានៅតែប្រឈមនឹងហានិភ័យដ៏រាប់ណាវីរុសនេះនៅតែកំពុងរីករាលដាលពីពេញពិភពលោកយើងត្រូវគិតអំពីករណីនីមួយៗដូចជាផ្កាភ្លើងផ្កាភ្លើងដែលអាចចាប់ផ្ដើមឆេះឬយើងអាចពន្លត់វាបានមុនពេលដែលវាមានឱកាសរីករាលដាលនេះជាមូលហេតុដែលការធ្វើតេស្តយ៉ាងតឹងរ៉ឹងដែលកំពុងត្រូវបានធ្វើឡើងនៅតាមព្រំដែននៅពេលដែលប្រជាជនធ្វើដំណើរចូលមកក្នុងប្រទេសវិធានការត្រួតពិនិត្យនៅតាមព្រំដែននិងការធ្វើចតឡីស័កចំនួន14
room kneat of scant catch em long with COVID up from boon, good chick a tap a cut about a cook group, dumped by Sahakom, mean carrot, but chum dog catch a hang with me.